ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីធ្វើបង្អែមគ្រាប់ទទឹមហើយគ្រាប់ទទឹមដែលខ្ញុំនឹងធ្វើនៅក្នុងថ្ងៃនេះហ្នឹងគឺប្រើពេលត្រឹមតែខ្លីប៉ុណ្ណោះមិនប្រើពេលយូរដូចជាការធ្វើគ្រាប់ទទឹមលើកមុនទេតោះឥឡូវហ្នឹងយើងចូលមកមើលពីវិធីធ្វើដោយដំបូងហ្នឹងគឺខ្ញុំធ្វើទឹកស្ករជាមុនសិនដោយខ្ញុំប្រើស្ករសហ្នឹងចំនួន180ក្រាមជាមួយនឹងអំបិលកន្លះស្លាបព្រាកាហ្វេហើយនឹងទឹកចំនួន350មីលីលីត្រនៅពេលដែលដាក់គ្រឿងផ្សំទាំងអស់ហ្នឹងចូលទៅក្នុងឆ្នាំងរួចហើយគឺយើងកូរឲ្យស្ករសហ្នឹងរលាយអស់បន្តិចសិនចាំយកស្លឹកតើយហ្នឹងមកដាក់ចូលបន្ទាប់មកគឺយើងត្រូវដាំរហូតដល់តែពុះនិងរំងាស់ទឹកស្ករនេះមួយសន្ទុះសិនចាំបិទភ្លើងបន្ទាប់ពីរំងាស់ទឹកស្ករបានមួយសន្ទុះហើយឥឡូវហ្នឹងគឺយើងចាក់សាច់ខ្នុរចូលហើយច្របល់ចូលគ្នាចំពោះសាច់ខ្នុរនេះគឺបងប្អូនអាចប្រើតិចឬច្រើនក៏បានដែរតាមចំណូលចិត្តចំពោះទឹកខ្ទិះដែលដាក់នៅក្នុងបង្អែមនេះគឺខ្ញុំប្រើជាខ្ទិះដើមសុទ្ធចំនួន300មីលីលីត្រជាមួយនឹងអំបិលកន្លះស្លាបព្រាកាហ្វេហើយយើងត្រូវកូរវាចូលគ្នាបន្តិចសិនបន្ទាប់មកគឺយើងត្រូវដាំទឹកខ្ទិះនេះរហូតទាល់តែពុះឬក៏បងប្អូនចង់ប្រើជាខ្ទិះស្រស់ក៏បានដែរចំណែកឯការធ្វើគ្រាប់ទទឹមវិញគឺខ្ញុំប្រើម្សៅឆានឹងចំនួន200ក្រាមជាមួយនឹងទឹកចន្លោះពី150ទៅ160មីលីលីត្រនៅពេលដែលយើងចាក់ទឹកចូលទៅក្នុងម្សៅឆាហើយគឺយើងត្រូវយកវែកនឹងច្របល់ម្សៅឆាចូលគ្នាជាមួយនឹងទឹកនឹងឲ្យសព្វហើយការធ្វើគ្រាប់ទទឹមដោយប្រើរយៈពេលខ្លីហ្នឹងគឺយើងអត់ប្រើទឹកច្រើនយកមករាយជាមួយនឹងម្សៅទេគឺយើងប្រើទឹកតែបន្តិចប៉ុណ្ណោះដែលធ្វើឲ្យម្សៅហ្នឹងរាងកោកចឹងហើយគឺនៅពេលដែលយើងលាយម្សៅហ្នឹងគឺរាងពិបាកបន្តិចនៅពេលដែលច្របល់ម្សៅចូលគ្នាជាមួយនឹងទឹកបានសព្វហើយគឺយើងទុកមួយឡែកសិនយកកំណាត់មួយផ្ទាំងឬក៏กระดาษអនាម័យក៏បានដែរយកមកបត់ដាក់នៅនឹងបាតថាសរួចហើយគឺយើងយកកំណាត់មួយផ្ទាំងទៀតយកមកដាក់ពីលើបន្ទាប់មកយើងចាក់ម្សៅដែលយើងបានលាយមុនហ្នឹងចូលហើយនៅពេលដែលចាក់ម្សៅចូលទៅក្នុងកំណាត់រួចហើយគឺយើងយកស្លាបព្រាហ្នឹងសង្កត់ជាជុំវិញរបស់ម្សៅហ្នឹងឲ្យវាធ្លាក់ចូលបន្តិចដោយសារតែនៅពេលដែលយើងចាក់ទៅគឺវានៅតែផ្នែកកណ្ដាលហើយនេះគឺជាទឹកមើមយេនដែលខ្ញុំប្រើយកទៅលាបពីលើម្សៅដោយខ្ញុំយកមើមយេនហ្នឹងទៅឈូសរួចហើយពូតវាយកទឹកហើយបើបងប្អូនអត់ចង់ប្រើជាប្រភេទទឹកនេះទេគឺអាចប្រើជាលក្ខពណ៌ក្រហមឬក៏ពណ៌ផ្សេងទៀតជំនួសក៏បានដែរបន្ទាប់ពីលាបពណ៌ពីលើម្សៅបានសព្វហើយគឺយើងយកម្សៅឆាហ្នឹងយកមករោយពីលើឲ្យពេញរួចហើយយើងយកដៃហ្នឹងវាឲ្យរាងស្មើបន្តិចផងបន្ទាប់មកគឺយើងទុកវាចោលរយៈពេល15នាទីបន្ទាប់ពីទុកម្សៅចោលបាន15នាទីឥឡូវហ្នឹងឃើញថាមុខខាងលើរបស់ម្សៅហ្នឹងរាងស្ងួតហើយគឺយើងយកទៅកាត់ជាដុំតូចៗដោយនៅនឹងជ្រោយហ្នឹងគឺយើងត្រូវដាក់ម្សៅម៉ត់ពីក្រោមផងដើម្បីកុំឲ្យម្សៅហ្នឹងស្អិតជាប់ហើយបន្ទាប់មកគឺយើងកាត់វាជាដុំតូចៗចំពោះគ្រាប់ម្សៅហ្នឹងបងប្អូនអាចកាត់ឲ្យរាងតូចៗជាងខ្ញុំកាត់ក៏បានដែរព្រោះគ្រាប់របស់ខ្ញុំនេះនៅពេលដែលស្ងោរឆ្អិនទៅគឺឃើញថាវារីករាងធំបន្តិចបន្ទាប់ពីកាត់ម្សៅរួចហើយគឺយើងយកម្សៅហ្នឹងចាក់ចូលទៅក្នុងកន្ត្រងដើម្បីរែងឲ្យកម្ទេចម្សៅហ្នឹងធ្លាក់ចេញរួចហើយគឺយើងយកទៅចាក់ដាក់ចូលនៅក្នុងទឹកក្តៅដែលដាំពុះហ្នឹងហើយត្រូវចាក់បណ្ដាកូរបណ្ដាដើម្បីកុំឲ្យម្សៅហ្នឹងវាស្អិតជាប់គ្នាឬក៏វាស្អិតជាប់នៅនឹងបាតឆ្នាំងនៅពេលដែលចាក់ម្សៅចូលអស់ហើយគឺយើងកូរវាបន្តិចសិនបន្ទាប់មកគឺយើងត្រូវស្ងោរគ្រាប់ទទឹមហ្នឹងរយៈពេលប្រហែលជា5ទៅ6នាទីនៅពេលដែលស្ងោរគ្រាប់ទទឹមបានឆ្អិនហើយគឺយើងស្រង់ឡើងយកទៅត្រាំនៅក្នុងទឹកត្រជាក់ហើយត្រាំនៅក្នុងទឹកត្រជាក់នេះរហូតដល់តែគ្រាប់ទទឹមត្រជាក់ចាំយើងស្រង់ចេញបន្ទាប់ពីគ្រាប់ទទឹមបានត្រជាក់ហើយគឺយើងស្រង់ដាក់ចូលនៅក្នុងចានហើយនៅក្នុងបង្អែមគ្រាប់ទទឹមនេះគឺខ្ញុំមានបន្ថែមជាសាច់មៀនចំពោះសាច់មៀននេះប្រសិនបើបងប្អូនអត់មានឬក៏អត់ចង់ដាក់ក៏បានដែរហើយបន្ទាប់ពីដាក់ទឹកស្ករជាមួយនឹងខ្ទិះដូងចូលរួចហើយគឺយើងច្របល់វាចូលគ្នាឲ្យសព្វចំពោះបង្អែមគ្រាប់ទទឹមហ្នឹងគឺយើងអាចញ៉ាំជាមួយនឹងលតស្វិតឬក៏ចាហួយសាបដែលវាក៏មានរសជាតិឆ្ងាញ់ដូចគ្នាហើយនៅក្នុងខែក្តៅបែបនេះប្រសិនបើយើងដាក់បន្ថែមជាមួយនឹងទឹកកកគឺរឹតតែធ្វើឲ្យបង្អែមនេះមានរសជាតិឆ្ងាញ់ថែមទៀតហើយវិធីនៃការធ្វើបង្អែមគ្រាប់ទទឹមនៅក្នុងថ្ងៃនេះក៏បានរួចរាល់ប្រសិនបើមានកំហុសឆ្គងត្រង់កន្លែងណាសូមអធិស្ឋានសូមអរគុណ